តែនេះហ่าបងគាត់អត់ឈប់រៀនទេគាត់បានម៉ូតូជីទៅរៀនហើយបងផ្លិចខួរក្បាលចង្រៃផ្លិចថាអាទិត្យនឹងណាស់អូនដើរលេងទៅមើលម៉ែអីជូនអូនដើរលេងអូខេអាទិត្យនឹងណាគាត់ឆ្នាំពេទ្យទិញឲ្យគាត់លៀបសិនទៅអត់ទេទៅមកធ្វើការហត់ផងម៉ែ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 កូនសុំទូលសុំសុំទូលណាម៉ែញ៉ាជីវិតអើយនេះថ្ងៃណាហើយនេះកូនខ្ញុំហ្នឹងនៅមិនទាន់ឃើញចេញមកទៅរៀនទៀតនេះពួកវាត្រូវជិះកង់មិនដឹងទៅហត់ប៉ុណ្ណាទេហើយមួយទៀតផាយជាឃ្លានបាយផងមើលទៅអូមកកូនមកដល់ល្មមអូស្រួលបងកូនអើដាច់លីមទៀតម៉ៃមើលស្រួលបងនេះស្រួលបងកូនម៉ែខ្ញុំធុញមកម៉ែមកកង់កាចាស់អើទៅរៀនដល់ចង់ទាន់គេទ្រាំតែកូនទ្រាំតែយើងមានលុយដល់មានម៉ែម៉ៃកូនខ្ញុំស្អែកលេងដឹកប្អូនណាម៉ែអើបងដុំដងខ្ញុំហត់ស្អីគេអូកាងនេះឲ្យស្អីមកឲ្យអញដកប្អូនចឹងអញគ្រឿងម៉ាស៊ីនមែនអញជីតឯងជីចង់ទៅមុខក៏កង់នេះហើយចូលបបាដូចខ្ញុំចង់ខ្ញុំបានអីជីទៅរៀនហើយជីចាននោះឲ្យម៉ែទិញចានឲ្យជីហើយម៉េចបានគាត់ឯងនិយាយចឹងបើពុកគាត់ឯងមកដុកប្អូនទៅរៀនណាឲ្យបានពីណាដុកវាទៅខ្ញុំធុញម៉ែដុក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 កង់អាកាចាស់អើហើយម៉ែឯងឲ្យម្រងឲ្យខ្ញុំពួកខ្ញុំដុកវាទៅរៀនរហូតមែនខ្ញុំអាទិត្យក្រោយទៅរៀនដល់ពេញខ្ញុំពីអ្នកវាត្រូវតែរៀនពេញហើយបើម៉ែមិនទិញតោឲ្យខ្ញុំជីតិចច្រឡំជីកង់ចឹងម៉ែខ្មាស់គេងប់ហ៎ខ្ញុំឈប់រៀនហើយម៉ែហ្នឹងហើយពួកឯងគិតអញ្ចឹងបើសិនជាម៉ែមិនទិញម៉ូតូពួកឯងជីទៅរៀនឯងគិតឈប់រៀនអញ្ចឹងអនាគតណាពួកឯងចង់ធ្វើស្អីវិញបាក់អត់ចេះអសរនោះធ្វើសំឡងនោះយើងខ្វះការងារធ្វើសំខាន់ភាពខ្មាស់គេនេះខ្ញុំជាកូនម៉ែមួយដែរហិចទៅរៀនហូនពេញជីកង់ទៅមិនម៉ែខ្ញុំអត់យល់កូនណាម៉ែនេះវាចង់ក្រមមែនម៉ែក៏វាចេះខ្មាស់គេដោយឯងដែរតែធ្វើម៉េចបើជីវភាពយើងនេះវាយ៉ាប់កូនឯងដឹងអត់ម៉ែក៏ពិបាកពេកស្រែនៅមួយនឹងលក់ទិញម៉ូតូឲ្យខ្ញុំម៉ែអុកទៅរៀនពេញទៅណែបងម៉េចបានបើឯងនិយាយអញ្ចឹងបើបើឯងលក់ស្រែទៅចោះយើងរាល់ថ្ងៃនឹងបានអង្គមកពីណាស៊ីរាល់ថ្ងៃម៉ែក៏ខំទៅផ្ទះធ្វើការធ្វើងារដើម្បីរកលុយឲ្យបើឯងទៅរៀនដែរតែអត់នេះចេះម៉ែឯងធ្វើបងអញមកអត់ដូចនេះអ្នកបងធ្វើនឹងជុំគ្នាល្អម្លេះអូកូនកូនទៅមកពីរៀនហ្នឹងណាយេសួរកូនកូនខ្ញុំគេមកពីរៀនហើយក៏អង្គុយចែកគ្នាលេងបន្តិចទៅណាលោកអូនចាចាអត់អីទេអូតាំពិតអូនពីរៀនជាមួយកូនកូនខ្ញុំតាហើយកូនខ្ញុំមកថារៀនបកែបកែទៀតណាតែមិនបើដឹងអាបើកូនពូប្រាប់ពូខ្ញុំឡោចិត្តជប់រៀនហ្នឹងពូហើយមកចឹងក្មួយអូមកពីពួកកូនខ្ញុំអត់មានម៉ូតូជិះទៅរៀនហ្នឹងណាលោកអូនអូរឿងវាប៉ុណ្ណឹងអូចឹងហ៎ខ្ញុំក៏ទឹកទិញបតយកូនខ្ញុំដែរដើម្បីទៅរៀននៅភ្នំពេញក្មួយចង់ទិញតោចាំពូនាំទៅទិញនៅហាងណៃពូស្គាល់ដល់ម៉ែអូបើលោកប្អូនដឹងអញ្ចឹងណាចាំជូនខ្ញុំទៅទិញដើម្បីឲ្យបានកូនខ្ញុំនៅទៅរៀននៅភ្នំពេញផងអូមិនអីទេបើអ្នកបងចង់ទិញតោឲ្យក្មួយចង់ទិញចាំពូនាំទៅទិញនៅហាងសុខចិត្តបាទឥឡូវគេមានប្រម៉ូសិនពិសេសម៉ែឃើញអត់បញ្ចុះតម្លៃ200ទៅ300ដុល្លារហើយយើងជាសោះចឹងទៀតណាគេថែមឲ្យសម្ភារៈសោះទៀតណោះអូយមានសັບគ្រប់ដូចជាកតាបិចសភៅអីចឹងណានឹងហើយអ្នកបងបានច្រើនណាកូនបើចង់ទៅទិញចាំស្អែកចាំខ្ញុំនាំទៅទិញបាទហ្នឹងហើយលោកប្អូនកុំភ្លេចណាជូនខ្ញុំទៅទិញផងបាទឃើញឯងក្មួយទឹកចិត្តជាម្ដាយណាខំដើម្បីឲ្យកូនសិក្សាមានចំណេះដឹងរៀនបានខ្ពង់ខ្ពស់បាទពេលដែលក្មួយទៀនបានចំណេះដឹងខ្ពង់ខ្ពស់ហើយកុំភ្លេច
ថែរក្សាអ្នកម្ដាយណាលឺនៅក្មួយខ្ញុំមិនមែនក្មេងអត់កំណើតណាបងអូពូខ្លាចទៅធំទៀតអត់កំណើតណាក្មួយអត់ទេឈាមខ្ញុំឈាមសាច់ឈាមឈាមមានកំណើតអូហើយអញ្ចឹងខ្ញុំលៀនអ្នកបងឲ្យក្មួយខ្ញុំស្គាល់ណាបំភ្លេចណាជូនខ្ញុំទៅអូចាំស្អែកព្រឹកឡើងខ្ញុំជូនទៅចាទៅណាក្មួយណាលុយយកកាក់អីណាជូនព្រីអូអេស្រីតែក្មួយហ៎រឿងហ្នឹងទៅណាអរគុណច្រើនពូបាទណាតែនេះអាបងគាត់អត់ឈប់រៀនទេគាត់បានម៉ូតូជិះទៅរៀនហើយបងបាទមានអរគុណម៉ែបន្តិចហ៎ម៉ែអរគុណម៉ែម៉ែក៏បាក់ចិត្តបងគាត់តែប៉ុណ្្នឹងហ៎ម៉ែសំខាន់អត់តែគាត់មានម៉ូតូជិះទៅរៀនទៅគាត់សប្បាយចិត្តហើយគាត់អត់ឈប់រៀនទេម៉ែតែម៉ែក៏ខ្លាចដែរបើសិនជាគេបានម៉ូតូឲ្យទៅរៀនមែនណានោះម៉ែវាមិនពិបាកទេតែម៉ែខ្លាចតែពួកវានឹងតែសែបមិត្តភ័ក្រមិនល្អហើយនាំតែលេងប្រទេសផ្ដាស់ទៅជក់គ្រឿងញៀនទៅសែបគុំស្អីស្អីដែលវាយគ្នាពេញនឹងអីងាប់ហើយម៉ែតែជាសាប់អូនយុឲ្យកូនបាត់អីម៉ែចាំខ្ញុំទៅរៀនអញ្ចឹងទៅខ្ញុំលួចទៅមើលគាត់បើគាត់ខូចរឿងគ្រឿងញៀនអីហ្នឹងចាំខ្ញុំមកប្រាប់ម៉ែវិញហ្នឹងហើយកូនតោះម៉ែបាទតោះទៅរកបាយរកទឹកបាទម៉ែបាទដល់ម៉ោងល្មមអូនធ្វើអីអូនខ្ញុំសុខសក់ហើយបាញ់ទៅធ្វើការអីបងដល់ម៉ោងធ្វើការនិយាយចឹងអូនអាទិត្យហ្នឹងសម្រាប់ពីការងារបងចង់ទៅលេងម៉ែនៅស្រុកតិចព្រោះយើងចិត្តប្រជុំណាហើយយើង2-3 ឆ្នាំហើយយើងអត់ដែលបានទៅលេងគាត់សោះស្អីគេបងគាត់តែខានទៅលេង2-3ឆ្នាំសោះក៏ចាប់មួយចាប់ណែខ្ញុំប្រាប់អីអ្នកខ្លះគេខានទៅលេងដល់20ឆ្នាំគេមិនកើតអីផងគាត់ប៉ុណ្ណឹងសោះហ្នឹងអើយអូនបងចង់ទៅលេងគាត់ព្រោះគាត់ចាស់អូនហើយយើងតាំងពីកាលហើយយើងអត់ដាច់បានទៅលេងគាត់សោះហ្មងហើយអានេះអត់ឲ្យបងទៅសោះអញ្ចឹងមិនម៉ែបងអូនខ្ញុំឃើញបងប្អូនម្ដងឯងនាំគ្នាទៅមើលគាត់អស់ហើយម៉េចថ្ងៃអាទិត្យហ្នឹងខ្ញុំចង់ឲ្យម្ដងជួយខ្ញុំដើរលេងបើម្ដងឯងជួយខ្ញុំទៅខ្ញុំមិនសុខចិត្តទេខ្ញុំមិនដឹងទេទៅកំខឹងបងដឹងទេម៉េចកំបាញ់ហ៎កំខឹងបងបងទៅធ្វើការតោះថ្ងៃអាទិត្យចាំបងជួយដើរលេងណាកំខឹងបងអត់អីទេបងផ្លិចខួរក្បាលចង្រៃផ្លិចតាទឹកនឹងណាត់អូនដើរលេងទៅមើលម៉ែអីជូនអូនដើរលេងអូខេអាទិត្យហ្នឹងណាអូខេបាយបាយតែធ្វើការទៅអូខេអូនខ្ញុំកូនខ្ញុំណាហើយនេះក៏ក្អែទៀតអូមកយ៉ាម៉ាកូនមកកំប្រឹងមិនក៏អញមកវិញលឿនមកណាស់ហាកូនម៉ាអត់លឿនដឹកបើម៉ែឈឺនឹងខ្ញុំប្រញាប់យកថ្នាំឲ្យម៉ែលេបនេះម៉ាម៉ែដឹងហើយតែទោះយ៉ាងណាអញកុំជឿលឿនពេកត្រូវគិតពីសុខសមត្ថភាពខ្លួនឯងផងបាទម៉ែបាទហើយនឹងមនុស្សជុំវិញខ្លួនខ្លាចគេមានគ្រោះថ្នាក់នៅសាយយើងណាកូនអត់អីម៉ែកូនដឹងហើយឥឡូវម៉ែលេបថ្នាំសិនណាម៉ែនិយាយចឹងឯងមានដឹងតំណឹងបងឯងគេទៅនៅពេញសុខទុក្ខគេយ៉ាងម៉េចអីកូនបងផងមែនម៉ែហ្នឹងហើយបងផងថ្ងៃមុនខ្ញុំតេទៅគាត់ដែរម៉ែ
ខ្ញុំតេសួរគាត់ថាជុំនឹងបងប្រុសឯងមកលេងស្រុកអត់ហើយគាត់ឆ្លើយថាគាត់អត់បានមកទេព្រោះគាត់រវល់ការងារហើយខ្ញុំបានប្រាប់គាត់ថាម៉ែឥឡូវឈឺខ្លាំងហើយគាត់ថាឲ្យខ្ញុំគាត់ថាឲ្យខ្ញុំនឹងម្នាក់ឯងនឹងមើលម៉ែអត់កើតមែនខ្ញុំមិនដឹងឆ្លើយថាម៉េចទៀតទេម៉ែថ្ងៃក្រោយអាចនឹងបាក់ច្រាប់គេថាម៉េចឈឺនោះទេព្រោះឯងខ្លាចបងមកកូនគេប៉ះពាល់នឹងការងារធ្វើការងារឲ្យគេមិនកើតនោះកូនខ្ញុំយំម៉ែមិនបាច់ប្រាប់ទេបាទម៉ែបាទអត់អីទេម៉ែលេខឆ្នាំគាត់អត់មកអត់ទៅសំខាន់អត់តែម៉ែបានធូរកូនសប្បាយចិត្តហើយម៉ែម៉ែរយៈនឹងម៉ែឈឺច្រើនអញ្ចឹងម៉ែកំសើគិតច្រើនពេកណាម៉ែណាម៉ែដឹងហើយកូនម៉ែអញ្ចឹងម៉ែលេបថ្នាំហើយទៅម៉ែចូលទៅសម្រាកក្នុងមួយមួយមួយម៉ែម៉ែបានធូរអត់ហើយម៉ែមិនធូរទេម៉ែកាន់តែយ៉ាប់តែយ៉ាប់ទៅហើយម៉ែម៉ែមិនដឹងយ៉ាងម៉េចទេកូនម៉ែទៅកើតអីម៉ែខ្ញុំមិនដឹងទៅរកពេទ្យណាទៀតទេមានចាំមកបងគាត់មកឲ្យគាត់ជូនម៉ែទៅពេទ្យធំមានបានទេតបងនៅកោហើយទៅទៅម្ដងឯម៉ែតែគាត់ថាវល់ឥឡូវមិនដឹងថាគាត់មកថ្ងៃណាទេម៉ែចាំមើលខ្ញុំទេទៅសួរគាត់ម្ដងទៀតឯម៉ែមិនបាច់ទេព្រោះថាគេលវលតែនេះសំខាន់តែម៉ែមិនសំខាន់ទេកោម៉ែកុំនិយាយចឹងខ្ញុំត្រូវតែពួកគាត់ជាកូនម៉ែដែរអឡូអូនអឡូបងឡូលឺអូនឮបងបាយណាណាអូននៅកន្លែងធ្វើការអូនមិនមានកាយណាអូនបងណាចិត្តជុំហើយបើអត់មកលេងស្រុកទេម៉ាបងបានទៅអូនដល់ថាបងរវល់ការច្រើនណាបងឯងមិននិយាយចឹងម៉ាឥឡូវក៏ឈឺធ្ងន់ណាស់ណាអូនឯងមិនតិចឆ្នាំតិចអីពេទ្យអីកូនលេបពេទ្យនៅចិត្តចិត្តហ្នឹងពេទ្យនៅចិត្តចិត្តហ្នឹងមើលអស់ហើយបងតែមើលអត់ជាចាំបងឯងមកឲ្យជូនគាត់ទៅពេទ្យធំហ៎បងពេទ្យធំណាពេទ្យធំណាក៏ដោយក៏ព្រោះតែឆ្នាំដូចគ្នានឹងមើលគាត់ទៅនឹងបានហើយបងរវល់បងម៉ែបងគាត់ទៅវល់គាត់មកទេគាត់ឆ្នាំពេទ្យទិញឲ្យគាត់លៀបសិនទៅអត់ទេទៅមកធ្វើការហត់ផងអូនបងមិនណាគេទៅមកវិញអពៅទៅមកអូនអូអីវែងថាសម្រាប់ការងារមុនជុំនំអូនដាលេងតិចខ្លះបងមិនភ្លេចណាបងថាជុំហ្នឹងបងនំអមអូនដាលេងកន្លែងណាឆ្ងាយឆ្ងាយចាប់ដីសម្លាញ់ចាំជុំចាប់ចាំយូរវិញតោះតោះបងដូកអាសិនអត់អើយមិនតែមានបងប្រុសចឹងពួកមិនអីខ្ញុំម៉ែខ្ញុំមកធូរសពួរជួយម៉ែខ្ញុំផងខ្ញុំមិនបានទៅទេបងហើយចំមិនឲ្យបងបត់មិនឃើញមកអឺតម៉ែអញ្ចឹងក្មួយគាត់អត់មកគាត់ថាវល់ខ្ញុំគ្រាន់តែចង់បដាំថាបើសិនជាអត់ទៅខ្ញុំទៅសុំជួយមើលថា
ហេតុស្អាកូនខ្ញុំបងម៉ែកុំនិយាយចឹងម៉ែខ្ញុំបងកុំនិយាយចឹងបងខ្ញុំអត់សង្ឃឹមទេម៉ែបងបងម៉ែបងបងម៉ែបងទៅបានសុខបងម៉ែគួយមួយអីទេតើបងដែរមើលហាក់ពូម៉ែចាំពូទៅហើយអ្នកភូមិដើម្បីមកមើលម៉ែគួយឯងហើយនឹងហៅអាចារ្យអាចារ្យពូទៅឯណាគួយណាម៉ែកូនមិនទាន់បានមើលថែម៉ែអស់សមត្ថភាពទេហើយដើម្បីម៉ែទៅបញ្ចោកូនបបប្រឡូអូឡូបងម៉ែម៉ែមិនឲ្យក្មួយមានបានតែទៅបងខ្លួនឯងនៅអើយឥឡូវអ្នកអ៊ំបានទៅហៅអ្នកភូមិមកហើយមកបងប្អូនអើយមកអញ្ជើញអូយបានហើយលោកបងអើយនេះគាត់បានដាច់ខ្សែអត់ហើយអូយ៉ាងម៉េចហើយអ៊ំម៉ែអីហ่าគាត់បានទៅចោលម្សិលមិញសក់ហ្នឹងឃើញដាច់មួយគ្នាម្សិលមិញសក់តែឥឡូវមើលតែអញ្ចឹងកើតហើយក្មួយឯងទេទៅបងក្មួយឯងម្ដងទៀតមើលក្មួយនៅតែទៅបងអូនឯងហើយក៏ហ្នឹងហើយហើយគាត់បោះលបងមានទៅមើលហៅចង់ភៅចង់អីមកលបងហ្នឹងហ្នឹងហ្នឹងបងយ៉ាងអត់អីចាំខ្ញុំជួយហៅសុខភូមិយើងមកជួយបាទហើយជួយគាត់ម្ដាយម្ជិននេះបងអើយធ្វើម៉េចទេបាទអ្នកសុខអ្នកភូមិយើងហ្នឹងហើយហ្នឹងហើយអូឡូបងអូឡូអូនបូចបងហ៎តើឥឡូវម៉ែយើងម៉ែថៃម៉ែថៃម៉ែយើងម៉ែថៃអូនម៉ែថៃម៉ែយើងគាត់បានស្លាប់ហើយបងណាបងមកជួយមើលអ្នកសុំបាទធ្វើមិនទេអ្នកភូមិយើងយើងម្ដងគេម្ដងយើងឥឡូវលបងខ្ញុំជួយជួយហ្នឹងហ្នឹងចង់អត់អីទេអញ្ចឹងណាអូនហើយបងអាចារ្យអីជួយមើលការគាត់ត្រូវគាត់ផងណាបាទហ្នឹងហើយខ្ញុំទៅហៅខ្ញុំហៅអ្នកសុំភូមិយើងមកអូនដាក់ដៃម៉ែកូនហ្នឹងអើជួយមើលការគាត់ត្រូវគាត់សុខហ្នឹងហើយអើយអ្នកផលហើយបាទអត់អីគួយតែចាំខ្ញុំហៅអ្នកភូមិភូមិហ្នឹងហើយបាទជួយហៅមុតលោកមកលបងអើយកាប់ចិត្តខ្លះទៅក្មួយអើយធ្វើម៉េចឯងគាត់បានផុតទៅហើយគាត់បានទៅសុខឲ្យក្មួយក្មួយកាត់ចិត្តកាត់ខ្លាំងខ្លះទៅក្មួយបងម៉ែអូម៉ែពូម៉ែខ្ញុំមិនចៃពូពូម៉ែត្រាប់បងម៉ែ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 កូនសុំទោសម៉ែសុំទោសណាម៉ែបាក់កូនមកត្រៃមុនម៉ែបាក់ជាមិនអីម៉ែរ៉ាន់
លោកម៉ែកូនយកការងារទៅធំផ្លេចម៉ែកូនបានការងារធ្វើល្អហើយហេតុអីក៏មិនមើលម៉ែក៏អត់មកអីបញ្ញាជីវិតម្លឹងហើយម៉ែក្មួយបាទម៉ែដែលម៉ែក្មួយទៅមានដង្ហើមគាត់តែតែសួររកក្មួយទៅពីចំណិចបាទហេតុអ្វីបាទជីក្មួយមានបានពេចអ្នកមានគុណអញ្ចឹងក្មួយខ្ញុំខោឲ្យពូម្ដាយខំប្រឹងរកលុយដើម្បីឲ្យកូនសិក្សារៀនសូត្របានខ្ពស់ខ្ពស់មានការងារធ្វើមិនគួរណាក្មួយឯងនេះពីរបីឆ្នាំម្ដាយមកអឺតគាត់ធ្វើឲ្យគាត់ឈឺចិត្តបាទខំម៉ាលោកបាមកដេចមិញអត់បាគិតទន្ទឹងឲ្យតា